គុជសាបតកកតិស្មូតបែបពិពណ៌នាចំនួន3វគ្គវគ្គទី1ដល់ទី3នាមជាគុជសាងអើយទួងទៅទីណាមានជនប្រុងស្រីក្មេងចាំងក្រមុំអើយហៅខ្ញុំដំរីមានក្លា4 3អើយប្រៀបមិនបានទេខ្ញុំមានផ្នែកតូចញើអើយមិនអាចប្រដូចនឹងក្បាលធំទេត្រជាកកំប៉ាងអើយសងខាងទាំងទ្វីធំអ្វីម្លេងទេងអើយស្បែកជ្រួញហើយក្រាំងជើងធំទាំង4អើយស្ទួងតែមួមួនធ្វើបើខ្ញុំចាស់តែមានភ្លុក2អើយសែនល្អពេកណាស់ប្រមោយរោហង្គអើយឈុងចាប់អាអាហាបាទកម្មនេះសប្ដថ្ងៃមាននៅក្នុងកម្មវិធីសិក្សាភាសាខ្មែរថ្នាក់ទី4មេរៀនទី10ទំព័រទី150ស្មូតនិងរក្សាសិទ្ធិគ្រប់យ៉ាងដោយវាបុនីបរិញ្ញាបត្រចងពួកអក្សរសាស្ត្រខ្មែរ